Hero បើយើងរាប់មើលទៅណា Carry 6 game បាទ Carry 6 game Init 3 game បាទ Init 3 game មានតួ3 game យើងរាប់ពីម្សិលមិញពីស៊ូនណា Carry ពីស៊ូន Golden ចេញតា Carry ណាតាន់ត្រាប់ពីម្សិលមិញវិសនានេះ3 game ដែរបាទវិសនាយើងបើ Midland វិសនាវិសនា3 game ដែរ Farby Farby និយាយទៅបើយើងរាប់យើងរាប់ការចាត់ចែងទៅលើពួករបស់ Land មួយមួយបាទវិសនា Farby បាទហើយបន្តមកទៀត Boxy មានជាមួយនឹង Minato មានជាមួយនឹង Edit ចឹងទៅបាទ Yeah មានតើ Edit ហ្នឹងបាទ Boxy ចឹងដែរហើយបើ MP Roger Hacker វិញ Spam Roger Hacker ជាមួយនឹង Play Damatis មួយហេចេញច្រើន Fatrin Matis ចឹងទៅបាទច្រើនដូចជាសម្រាប់ជាមួយនឹងតែរកចើនេះរកចើនេះក៏ច្រើនជាងគេដែររកចើនេះ3ហ្គេមអីដែរហើយជោគជ័យច្រើនណាស់ជោគជ័យសម្រាប់រកចើបងនិយាយតែហារ៉ូ5ហារ៉ូរបស់ខាង CU Soon ហ្នឹងគឺអត់មានមួយណាដែលក្រោម3ហារ៉ូ3ដងឯងបាទបាទយើងក៏លើកតែមើលជាមួយនឹងអូសំបីតា Counter Edit ក៏ដូចជា Line Up Rating ក៏នៅតែ CU Soon លើបាទបាទជាមួយនឹង Team Competition បាទដល់ let game តែសល់ let game សម្រាប់ខាងខ្លះគឺច្រើន 8.4 បាទ early to mid game 5.2 ជាមួយនឹងតុលនឹង6បាទដូចមិនបហាប់ហែគ្នាទេដូចមិនបថែនសល់ 5.2 នឹងតុលនឹង 5.6 បាទបាទ survival ability គឺ 7.2 តុលនឹង 6.4 crowd control 6តុលនឹង 6.4 pushing បថែនសល់បាទ 4.8 តុលនឹង 8បាទអញ្ចឹងវាខុសគ្នាក្រែលដែរបាទរីកច្រានដូចគ្នាមកដែរបាទសម្រាប់គាត់តែសំខាន់អឺ King of Racing នៅក្នុងហ្គេមទី2មិញគឺជោគជ័យ Season គាត់ជោគជ័យវាចេញរូបភាពមិនបែបហ្នឹងដូចជាដូចយើងបានសង្កេតភាពមកអញ្ចឹងបាទវាចេញរូបភាពមិនដូចខ្លួនឯងទាំង damage ទូ early របស់គាត់ទាំងជាមួយនឹង counter edit ឬជាមួយនឹង line up rating ក៏នៅតែគាត់ជោគជ័យដូចគ្នាដែរបាទតែចង់នៅតែហ្គេមនេះមិនខ្លាំងតែហ្គេមនេះបើយើងគិតមើលទៅសម្រាប់សមាជិករបស់ Flag KA គាត់មាន hero damage ធំមួយដែរចេញមកពី Bruno ហ្គេមនេះ Bruno គឺដឹងតែ Felix គាត់កាន់តឡុក Bruno វិញទៀតហើយប៉ុន្តែសំខាន់គេនេះគឺគាត់មានជាមួយនឹង Fan Mix Cover ខ្លួនឯងនិយាយថាគឺបើសិនជាយើងគិតមើលជាមួយនឹង Hero ដែលអាចមកកាន់ Cover ជាមួយនឹង Fan គេគឺគាត់មានជាមួយនឹងច្រើនមានជាមួយនឹងការ Cover ពីសម្រាប់ Parameter របស់ Keycat ក៏ដូចជាការ Cover ដែលចេញមកពី D7 ដូចគ្នាបាទអញ្ចឹងបើសិនជាចង់វាយ PO យកសមាជិករបស់ Fan គេមួយរៀងចំណាយពេលបន្តិចពេលខ្លះអាច Fail ដូចគ្នាដែរព្រោះគាត់មាន2 Hero នឹងដូចគ្នាបាទហ្នឹងគឺជា Headfall មួយដែលអាចធ្វើឲ្យគាត់រៀង Fail ដែរបើសម្រាប់គាត់ណាជាមួយនឹង Game នេះដូចគ្នាដែរបាទតែយ៉ាងណាមិញគេលើកទៅមើលជាមួយនឹង Damage Edit គឺជា Hero Roaming មាន CC មាន Crowd Control ហើយក៏មានជាមួយនឹង Damage Deal ដូចគ្នាបាទសម្រាប់CC អញ្ចឹងសុំសួរបើសិនជា CC ជោគជ័យ early game គាត់សំខាន់តកាន់ជាមួយនឹង Bruno ខ្លាំងទេឬមកអាចធ្វើការ solo Bruno យកប្រហែលដែរបើសម្រាប់ Edit បាទអញ្ចឹងបាទជាមួយនឹងភ្លាមៗបាទយើងបានឃើញជាមួយនឹង game មួយនេះ all ដូចជាមិនចាំបាច់ purify ឬក៏ត្រូវការព្រោះដោយសារតែ game នេះគាត់មានជាមួយនឹងបថោងតោងសបាយវិញឆ្ងាយដែរក៏ដូចជាមានជាមួយនឹងសមោខ្មោចដើម្បី cover ជាមួយនឹងជីវិតរបស់គាត់ដូចនេះបាទយូមែនបាទប៉ុន្តែ game នេះដូចយើងញ៉ាំបាននិយាយចឹងនៅពេលដែលគាត់ team fiber ដំដំពីសមាជិករបស់ខាងក្រុម Flash KA season គាត់មាន Felix មួយដើម្បីការឆ្លុលប៉ុន្តែគោលដៅរបស់ Felix game នេះប្រហែលជាគាត់នឹងកំណត់ទូរនាទីឲ្យថា Galop Felix គឺដេញជាមួយនឹង Bruno ឲ្យចេញពី team fiber Bruno គឺមិនមែនជា hero មួយដែលតាន់ទេតែតាន់នេះគឺប៉ុយដូចគ្នាដែរប៉ុន្តែ damage របស់ Bruno ច្រើនប៉ុន្តែគឺជា hero មួយដែលប៉ុយដូចគ្នាបាទអញ្ចឹងវាមានគាត់សម្បត្តិនិងគុណវិបត្តិជាមួយនឹង Bruno ក្នុងការ damage ក្នុង game នេះ yes អញ្ចឹងបើសិនជាតាខ្ញុំគិត all game នេះត្រូវតែតម្រូវឲ្យគាត់ប្រាប់ purify purify ព្រោះលេងអាចនឹងលេងមកតង់ពី Felix ជាន់ក៏អត់ដកអីកាលសំខាន់គាត់មានស្លាយហើយអញ្ចឹងគាត់អត់ខ្វល់ឲ្យជាមួយ skill ទី2របស់គាត់អាចស្លាយបានអញ្ចឹងគឺអត់ខ្វល់ទេត្រូវ purify យើងទៅចុចផុសស្នៃប៉ាច់រត់ប្រយបាទ Bruno នេះអាច save បាទសម្រាប់គាត់ក្នុង game នេះបាទបាទចឹងយ៉ាងណាមិញលទ្ធផល 3-0 ក៏យើងមិនទាន់ដឹងលទ្ធផល comeback មកវិញ 3-2 ក៏យើងមិនទាន់ដឹងដូចគ្នាបាទជាមួយនឹងគូ El Clasico នេះគឺជាគូដែលក្រៅកពុកស៊ីសាច់ហត់ឈាមញ៉ាំច្រើនតែម្ដងអញ្ចឹងយើងចាំមើលជាក់ស្ដែងមក2ជំហានអេមួយជំហានទៅកាន់ Grand Final ពី CU Zone 3ជំហានទៅកាន់ Grand Final ពី Flash KA បាទបាទសំខាន់ចេះFlash KA បើសិនជាឥឡូវឧទាហរណ៍ចេះក្រុមទាំងពីរនេះក្រុមមិនថាទីធូនក៏ដោយឬមួយក៏ Flash KA ក៏ដោយបើសិនអ្នកចាញ់នឹងទៅ Lower មិនតែគាត់នៅ Lower Final ទេបាទបាទគាត់រងចាំជាមួយនឹងការប៉ះគ្នារវាង CU និង Mirror អ្នកណាឈ្នះនឹងត្រូវប៉ះគាត់ពីម្ដងរវាងគូនេះដល់ពេលដែលគាត់ចាញ់ធ្លាក់ទៅ Lower បាទបាទបើយើងគិតមើលតើគាត់បើយើងគិតមើលតើអាចយល់ថាគាត់ចំណាយធ្វើថ្ងៃស្អែកតាមប្រកួតទេបាទគាត់ចំណាយច្រើនតែគាត់ចំណាយត្រឹមថ្ងៃស្អែកតាមប្រកួតទេប៉ុន្តែអ្នកធូនអ្នកធូននឹង CU និង Mirror អ្នកធូនគឺធូនមកណាយបាទចង់បានជួយនឹងក្អែកទៅកាន់ Grand Final
ចៃស្អែកមកប្រកួតហើយក៏ប៉ះជាមួយនឹងក្រុមផ្លាស់មួយស៊ីស៊ូមកស្អែកគាត់ចាញ់នឹងធ្វើចៃមួយទៀតត្រូវលេងច្រើនប្រកួតអូហត់ហ្នឹងហត់ហើយបាទគ្រាន់តែគិតក៏ហត់ដែរប៉ុន្តែដូចនិយាយចឹងទឹកចិត្តកីឡាករគ្មានពាក្យថាហត់ទេនៅក្នុងការនៅក្នុងក្តីសម័យឈ្មោះតកាន់ឆេមពៀនបាទនេះគឺជាកីឡាករមិនចេះហត់សំបីតែខែស្តកទាំង3ក៏អត់ហត់ដូចគ្នាយ៉ាទៅប្រៃបើសិនតែយើងបានស្ទីងជាមួយនឹងស៊ីងលឿងបាទបើកើតជាមួយនឹងភាពស្វាហាប់របស់យើងខែដាច់យកបាទបាទតែយ៉ាងណាមិញយើងក៏លើកទៅមើលជាមួយនឹងអឺហ្គេមដែលខ្ញុំបានធ្វើការពិភាក្សា Justify ចេញមកពី All ក្រាប់ទៅ Zone របស់ Justify បន្ថែមទៀតពីខ្ញុំដែរជាមួយនឹងហ្គេមនេះប៉ុន្តែមកទីណាអាចតការ Lock តការ Soul បានបើសិនជាគាត់នាំគ្នាគាត់ដើម្បីតការសបៃ Soul ប៉ុន្តែមិនការសបៃ Soul ត្រូវរំលងមើលជាមួយនឹង Boxy សិនដែលគាត់លេងជាមួយនឹង Edit ក្រាប់ពេលដែល Yuzong ហ្គេមនេះគឺគាត់មិននៅក្នុង Justify ដើម្បីការសរុបនេះគាត់តែគាត់នៅដេញជាមួយនឹង O ដូចគ្នាមកដែរហើយក្រាប់ពេលដែល Edit របស់ Boxy គាត់ចាំ Cover Soul ក្រាប់ពេលបើ Soul គាត់ធ្វើការជាការ Pick Off យកជាមួយសមាជិករបស់ Flash គេមានជាមួយនឹង Secret គាត់ការបើ Ultimate វិញដូចគ្នាដើម្បីតែការ cover គ្នាគាត់ហើយនៅក្នុង team fight ជាមួយនឹង Martina ក៏ដូចជាជាមួយនឹង Martina combo នេះដឹងតែ combo នេះជាមួយនឹង Cassie ឲ្យជាមួយនឹង FJM ចាក់ Sigma ហ្នឹងបាទគាត់ហើយនឹង crop control មួយទៀតដូចគ្នាដែរពីដំណាក់កាគោះគោះ skill 2ហ្នឹងគោះ skill 1ហ្មងអូគោះ skill 2Freddy យ៉ាគោះ skill 2អាចាក់គាត់គោះយកគោះហាប់ skill 2ដាក់ចូលដាក់ចូលនេះគាត់បាទមកគោះហ្នឹងទៅគឺធ្វើឲ្យជាមួយនឹង FJM បានធ្វើការមក passive ដើម្បីតែការចាក់ Sigma មួយទៀតហ្នឹងដែរបាទបាទអញ្ចឹង team fight បើសិន team fight ចាក់ហើយហ្គេមនេះបើសិនមានការ crop control combo គ្នាពីសមាជិករបស់ Flash X ស៊ីងដែលចេញមកពីជាមួយនឹង NJM បើសិនលុកថាគេណាមួយគឺគាត់អាចបានតរហូតដល់ file ជាទាំង passive 1skill 1 2 ultimate 3ហើយនឹងចាក់មកតង់ទៀតអាច4 4 5 5វិធីបានហើយបូក2 passive 6បាទអញ្ចឹងយ៉ាងណាមិញស្មាត់គុំមកកាន់ជំនួប El Clasico ដណ្ដើមជាមួយនឹងឯ Grand Final Game ទី3ស៊ីសូននឹងខ្វះតែ6ជំហានទៀតតែប៉ុណ្ណោះក្រៅពី Flash KX ត្រូវចាយពេលវេលារៀងច្រើនគួសមដំណើររៀងវែងឆ្ងាយនៅក្នុងការប្រកួតដើម្បីដណ្ដើមយក Grand Final ជាមួយនឹងឯមួយដើម្បីកក់ក្ដៅបាទអញ្ចឹងសម្រាប់បាទជាមួយនឹង Flash KX ត្រូវខើការងារធ្ងន់មែនទែនតែម្ដងបាទអញ្ចឹងខ្ញុំភ្លេចដែរបាទយើងភ្លេចដែរជាមួយនឹង Sting Sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក Sting ឥឡូវនេះ Sting មាន3រសជាតិ for Chrome រសជាតិ Strawberry for លឿងជាតិបាយដូចសិន for you for kill រសជាតិ Blueberry ប្រហែលជួយរសជាតិឆ្ងាញ់ផ្អែមជាប់មាត់អ្នកលេងមកបាល់ចិនគ្រប់រូបបើចង់លេង Mobile Legends Skill ញ៉ាំ Skill Skill យើង Fight All ទាំងអស់នេះណាបាទបាទ Slogan Buy Bomb Mono យ៉ាយ៉ាបើចឹងចាក់ដៃយើងលេងទៅមើល Early Game មិនទាន់មានបញ្ហាទេអឺបើសិនជាគូទាំងពីរនេះ Early Game អត់មានអាគេ Aggressive ទេដូចថាគាត់ខ្លាចផែលក្នុង Early Break Boxing អាដូចជា Game ទី2នោះបងគេទី1យ៉ាហ្គេមទី1ដូច Boxy គឺគាត់ file ទៅពេលដែលគាត់ជាការទៅ rotation ក្នុងការដាច់ខានតកាន់ជាមួយនឹងសមាជិករបស់ Flash Age ក្នុងហ្គេមទី1បាទអញ្ចឹងគាត់ធ្វើរូបភាពអញ្ចឹង file មិនដូចរូបភាពដែលគាត់ធ្វើដាក់ CIU ទេគាត់ធ្វើដាក់ CIU គាត់ធ្វើបានជោគជ័យតែដល់ពេលដាក់ជាមួយនឹង Flash Age គាត់ file ភ្លេចមើលបន្តិចបាទសម្រាប់គាត់បាទបងមណោភ្លេចមើលជាមួយនឹង Purify 3 Hero បាទអូ Secret ក៏ដូចជា All ដូចគ្នាបាទស្មានតែត្រឹម2នាក់តែប៉ុណ្ណោះបូក1 D7 ដែរជាមួយនឹងហ្គេមនេះគឺ3ពេញពេញបាទចំណាយឯខាងសោអេ First Floor Secret Early Game MPជាមួយនឹងការយក first floor ប៉ុន្តែអាចដកថយបានដែរទេជាមួយនឹងការ flicker ពី boxy កំពុងគ្នាបានលោកខ្លះមែនជាមួយនឹងការធ្លាក់មួយដាច់ទៅលើ rindo បន្ថែមទៀតមិនដែរមានការបើកនាងរៀងមួយជាមួយនឹងការចាក់ភ្លាមភ្លាមចូលតែម្ដងបន្តែទៅលើ mp the king ក៏ដូចជាកន្លែងនេះជាមួយនឹង aim យកតែ m fight ជាមួយនឹង mp sorry 2សាក់អឬក៏បានឬក៏មិនបានជាមួយនឹងមួយទល់លើ3អាចនឹងធ្វើការ rotation មកជួយគ្នាជាមួយនឹងការដកថយពេលលេងដកថយបានអត់បានទេជាមួយនឹងការចាក់ផ្ដាច់ aim បាន2 kill លុយសតអូអូបាទជាមួយនឹងរៀងជ្រៅតិចបាទរៀងជ្រៅតិចបាទ feel លិចបាទដូចជាមួយនឹងការ perform youបោះគាត់នៅក្នុងហ្គេមទី1អញ្ចឹងបាទអញ្ចឹងនេះជ្រុលបន្តិចបាទសម្រាប់ feeling មិញណាបាទ11បាទជាមួយនឹង D7 អត់បញ្ហាមានឈាមសក៏ដូចជាមានជាមួយនឹងស្លាប់ដើម្បីធ្វើការលោតចុះលោតឡើងកន្លែងនេះជាមួយនឹងការស៊ីខ្ជួរបានថាថតទី1ទៅលើ Flash KA ឬក៏ណាចាប់ retry មួយខាងវាយយកតែម្ដង ADM លោឈាមខ្លាំងតែជាមួយនឹងការហក់ខាំងងាំងៗៗដកថយពី MP បាទជាមួយនឹងការបាត់បង់វ៉ាតមាន Hero Frontline ចាញ់ពី Story Inflict ធ្វើឲ្យគាត់ពិបាកក្នុងការតើកំថេសយកជាមួយនឹងធោះធំមែនទេព្រោះបីគាត់ដាច់មក level ទៅលើ Hero PMP យ៉ាងណាក៏ដោយមិញគាត់ធ្វើបានល្អហើយណាបាទយ៉ាបាទប៉ុន្តែរៀងជ្រុលបន្តិចចុងបន្តិចមិញណាបាទសម្រាប់គាត់បាទចឹងតែគាត់ទស្សនាផ្ទាល់ក៏បីតែការ scan ជាមួយនឹង Dream គាត់ដើម្បីទទួលបានឱកាសក្នុងការបានជាមួយនឹង skin epic ដូចជាបណ្ដាប្រយុទ្ធដើម្បីអាចគឺជាពាក slot របស់ MPLK របស់យើងជាមួយនឹងការយកយំនៃទៅដល់កីឡាករនិងផ្ដល់កិត្តិយសទៅកាន់កីឡាករល្អបំផុតនៅក្នុងការប្រកួត MPLK បាទចង់ភ្លាមភ្លាមបាទជាមួយនឹងការអណយមែនតែតែម្ដងពី Boxy The King បាទព្យាយាមអណយអត់ឲ្យ D7 ធ្វើការបើក map ក៏ដូចជាដឹងថា MP នៅទីកន្លែងណាទេយ៉ាបាទអេបន្តែហ្គេមនេះទៅមកណាតែអីណាតែខាន់នៅពេលវត្តមាន RPG កើតមក
សមាជិកក្រុមសងខាងជាពិសេស season គឺត្រូវការ sorry emphatic ខ្លាំងណាស់បាទដើម្បីតែការឆែក position map របស់ flash kh បើអត់មាន sorry emphatic ទេ game មួយនេះ season សឹងតែមិនចូលតែកន្តែយកជាមួយធោះតែម្ដងព្រោះគាត់ចូលទៅវា50-50ហ្នឹងជាមួយនឹងការ3មួយស្មើអាហ្នឹងទី1ទី2បើសិនគាត់មិនចង់ទៅកន្តែយកទៅធោះតែគាត់ចង់វាយគឺមាន secret burst anime cover វិញបាទចឹងហើយបាទមិនសូវចំណេញទេបាទសម្រាប់ season ធោះទី2យើងមើលពេញសាច់ហ្មងព្រោះដូចហ្នឹងមុនហ្នឹងធោះទី1អត់មាន level 4ទាំងអស់គ្នាបាទចឹងប្រតិសិន3ជុំបាទ PD 7អស់ R3 man បាទហើយប៉ុន្តែនៅ lane ខាងក្រោមយើងក៏បានឃើញជាមួយនឹងការផ្ដាច់ aim យក ATM អាចនឹងធ្វើការយក T1 ត្រេនឹងផាល់ lane ខាងក្រោមផងដែរបាទ ultimate ពី box city king ធ្វើការចាក់ឆ្កឹះមួយពី Rindo ក៏ដូចជាកន្លែងនេះជាមួយការ ultimate cover ពី Seagate តាក់កោមួយទៅលើ box city ប៉ុន្តែ box city ធ្វើការចាក់ flicker ក៏ដូចជាមានការតម្លាក់មួយ lot ក្តាប់ lot ពីរ៉ាដូចគ្នាដកថយរត់លឿនឆ្កឹះតាមដងពីសមាជិករបស់ Flash KX មួយមានអារម្មណ៍ថា Flash KX គាត់ miss communicate ហើយបាទអញ្ចឹងការ combo skill ការប្រើ skill ចោលនេះទាំងដែលអត់បានជាមួយនឹង kill ក៏ដូចជា threat របស់ខាង CJ ទូទេអស់ជាមួយ ultimate សំខាន់របស់ Seagate ទៀតគណៈពេលដែល total ហ្នឹងក៏ពងតែចាប់ដើមនឹងកើទៀតបាទចាំអស់បាយអាចអត់តន់ទេបាទបាទអូចូលមុន Disven ចូលក្រោយ ultimate ចូលគណៈពេល Seagate ចូលខាងក្រោយគឺចាក់ ultimate ចូលទីនេះបាទអញ្ចឹងបាទជាមួយនឹងវត្តមានរបស់ខាងបាទ Flash K ក៏ដូចជា CJ នៅ5 hero ស្មាគ្នាយកតាមដងទៀត ultimate PM យក ATM ចាប់ទៅលើ box មកគេយកតាមដង sorry MP លីបាត់បងបាត់ហើយអត់តន់បានគ្នាគ្រេទេជាមួយនឹងការ knock up មួយទៅលើ Rindo ក៏ដូចមានការដកថយជាមួយនឹងការបន្ទាក់ស្លាបដកថយលឿនឆ្កើយកតាមដងប៉ុន្តែអ្វីដែលសំខាន់ជាមួយនឹងការតម្លាក់ skill មួយប៉ាក់ណោទៅលើអូលតែឈាមអស់ពាក់កណ្ដាលបាត់ហើយជាមួយនឹងវត្តមានមួយនេះថតក៏មានការ reset ផងដែរអូក៏រងចាំតាមហើយតម្លាក់មួយ lot ភ្លាមយកតាមដងកន្លែងនេះជាមួយនឹងការដេញ lot ឲ្យក្តឹប lot ពីរ៉ាដេញអណយទៅលើ Rindo ឲ្យឃើញវត្តមានជាមួយ Rindo ក៏ដូចជាកន្លែងនេះជាមួយនឹង skill ជួរយកបានថតទី2ផងដែរបាទទីយូសុទោះបីស៊ីខាតក៏មានជាមួយនឹងអាទិភាពយ៉ាងណាដែរប៉ុន្តែដើម្បី secure កុំឲ្យ file ក្នុង team fight គឺគាត់ប្រឡេងធោះនេះឲ្យសមាជិកស៊ីទូនយកតែម្ដងណែណាតាមមួយមកនឹង Rindo low ពេកបាទ low ខ្លាំងពេកបាទចូលត្រឡប់គេកោះមកឆ្កឹះគឺដឹងតែដាច់ 100% ទោះបីមានអាទិភាពដែល cover ពី ស៊ីខាតយ៉ាងណាក៏ដោយដល់ទីនេះបាទ ADM អាចមានបញ្ហាដែរទេ knock មួយប៉ាំងបាក់រ៉ាហ្វាល់គប់ចូលតែម្ដងដោយមានការចាប់តាំងមួយពី box ទីធ្វើការលោះពីងលោះពីសោកផ្ដាច់ទៅលើ aim យក ADM បាត់បង់ក៏ដូចជាបាត់បង់ជាមួយនឹង T1 Trend នៅផ្លូវខាងក្រោមអភិអានមានបញ្ហាដែរទេជាមួយនឹងការដកថយកន្លែងនេះជាមួយនឹងការឈោតតតយកតែម្ដងពីអូប៉ុន្តែតាល់ទៅលើវីលីវីលីអានធ្វើការបាត់បង់យកតែម្ដងក៏ដូចជា T1 Trend នឹងខាងផ្លូវបន្តម្លែងក៏មានការបាត់បង់ដូចគ្នាពីសមាជិករបស់ Flash KA ធ្វើការបន្តការភូជាមួយនឹង T2 Trend នៅផ្លូវបន្តម្លែងរីត្រី1 PMP ប៉ុន្តែ MP កន្លែងនេះជាមួយនឹង Seal Trend ក៏នៅដូចគ្នាអញ្ចឹងសមាជិករបស់ Flash KA ពិបាកក្នុងការភូមែនតើបាទមួយដុំមួយទេប៉ុន្តែយ៉ាងណាមិញក៏ Sorry Felix គាត់ធ្វើបានល្អដូចគ្នានៅក្នុងការទោះយកជាមួយនឹង MP ដូចគ្នាបានជាមួយនឹងមិញបើសិនបាត់បង់ MP អាមកន្លែងបើជាមួយផផបើដឹងតែបាត់បង់ដូចគ្នាបាទអញ្ចឹងនៅពេលដែលផផបើបាត់បង់ MP level ស្ទើរមួយ level 2 level ស្របពេលដែលវត្តមាន Total ទី3កើតមករៀងពិបាកបន្តិចអញ្ចឹងបើដាច់ Total ទី3ទៅកាន់ Flash KX ហើយ Lord គឺ Flash KX នឹងធ្វើការ All in យកតែម្ដងប៉ុន្តែយើងសង្កេតឃើញថាជាមួយនឹង game ទី3នេះ Soul Wide ចេញពី Early game ទៅអឺងអើយបាទអត់មានណាគេចាប់ Soul បានទេអ្នកបើកមុនពី Rindo គណៈពេលដែល FJM ជាមកបើកមុខនៅតែ Soul Wide ឲ្យដកថយក្រោយវិញបានដូចគ្នាបាទអញ្ចឹង Soul គឺគាត់ចាញ់ team fight ពី Early ដែរបង Knock បានល្អខ្លាំងតែអត់មានជាមួយនឹងជើង fight ទេអានមានបញ្ហាជាមួយនឹង Disven ដែរទេជាមួយនឹងការពាក់សិនទៅជុំដកថយចូលជាមួយនឹង Blue បើផងដែរអីយ៉ាបើអ្នកគ្រាទៅហើយពី Sorry MP ធ្វើការចាប់ជួនកបើជាមួយនឹង Ultimate Cover តែមិនអាចគប់ជួនទេជាមួយនឹងការដាច់ទៅលើអូភ្លាមៗយកតាដល់ពីការសោសាប់ពី Soul Soul ធ្វើការវាយយកតាដល់អានធ្វើការបាក់គ្រីឬក៏ជាមួយការដាច់ទៅលើ Felix ដូចគ្នាក្រៃនេះ Seagate សំដីតែមិនដល់ជាមួយនឹងការសំបៀគ្រាន់តែព្រោះមួយក៏អាចដាច់បន្តែនៅតែមិនដាច់ទៀតជាមួយនឹងការ Lucky មែនតែនទីខេតបាទគាត់មកចង់អូឌីនស្រូពេកបាទសម្រាប់ MP ដូចគ្នាបានដែរចឹងហ្គេមនេះបើសិនថាយើងមើលទៅឥឡូវបច្ចុប្បន្នការស៊ីយូសុនកំពុងតែធ្វើការបានល្អជាងក៏ដូចជាការទីខ្វាយហើយអ្វីដែលសំខាន់ហ្គោកំពុងតែចាប់ដើមលីតបាទឱកាសនៅក្នុងការបាយទីខ្វាយគឺច្រើនតែអ្វីដែលសំខាន់ MP sorry MP លេងនៅក្នុងហ្គេមមួយនេះដាច់4ដងឯណាគាត់មាន over position ខ្លាំងមកចឹងនៅក្នុងហ្គេមទី3ចាំបើសិនថាចូលទៅដល់ហ្គេមមួយនេះហូរទៅដល់ late game ខ្ញុំគិតថាប្រហែលបាយខ្លាំងណាស់ដែរបាទបាទប៉ុន្តែសំខាន់ហ្គេមនេះអ្នកទូនទីរបស់យូសុនរបស់ Felix ខ្ញុំគិតថាទូនទីរបស់គាត់គឺតែត្រូវធ្វើមិនឆាច់ position សមាជិករបស់ Flash KA អញ្ចឹងទោះបីគាត់បាច់មិនដាច់ក៏ខ្ញុំគិតថានេះគាត់ជាលេខថាមិនមានជឿអីខាតបងសម្រាប់ Season ដែរបើស្អើគាត់ដេញជាមួយនឹង O បានចេញវាយចេញពីទីវាយទៀតអានឹងទៅល្អដូចគេដែរងាយស្រួលឲ្យ MPK គាត់ប្រកាសរុលដល់មុខមុនគេដែរអរេបើគាត់ដាច់ច្រើនពេកបើសិនជាគាត់ទៅតា level 9ហ្នឹងបាទគាត់ level 9ទេគាត់ដូចថា game គាត់លីតទេមើលគ្នាគាត់ level ចាប់ដើមធំអស់ហើយបើសិនជាគាត់ធ្វើ convert បែបហ្នឹងទៀតអាចនឹង fail បាទ let game 4 ball បាទអញ្ចឹងជាមួយន
ឹង MP គាត់ព្យាយាមយកជំនួស T2 Trend នៅខាងផ្លូវ Top Lane មកដែរបាទជំនួសនឹងឯវត្តមានរបស់ Flash KX ក៏ចង់យក T2 Trend នៅខាងផ្លូវ Bottom Lane របស់ C0 ក្តៃលីជាមួយនឹងការ Rotation មកផងដែរពី Soul ដើម្បីទប់ជំនួសនឹង Trend តែ Flame Villain អាចធ្វើការវាយគ្នាតាក់កជាមួយនឹង Boxy ធ្វើការបាក់ Ultimate គប់ជាមួយនឹង Rindo យកតែដងRindo អាចធ្វើការដកថយដែរតែជំនួសនឹងការ Ultimate Call មក PC KX តែជាមួយនឹងការបន្តលាក់ឡោតមួយ Rindo នៅបន្តដកថយដូចគ្នាគ្រាន់តែក្លែងនេះជាមួយការហោះចូលវាយដល់ក្នុងតែយកតែម្ដងតែមានការ Immune Skill ដែលស្អាតតែមានការបាក់ជាមួយនឹងនេះគ្រាច CG ផ្ដែរ2វេលេអូមកបណ្ដេញសមាជិករបស់ Flash KX មួយយក T1 Red Permanent ចំណេញបានក្នុងការឆែកសិននៅក្នុងព្រៃនៅ Early Game នេះគ្នាជាពិសេសជាមួយនឹង IPTV នឹងតែម្ដងបាទជួយនឹងការយកបើសយកអីបានតិចតិចទៅដល់ T0 ចាប់ដើមដាច់ Goal បន្តិចម្ដងបន្តិចម្ដងហើយបាទទីទៀតហៅលេងលឺឡើយបាទចង់ហៅលឺតោះឆាត់ដោនបាទចង់ហៅលឺតោះឆាត់ដោនប៉ុន្តែឥឡូវ C0 មិនមែនដូច C0 នៅ Regular ទីទេអត់មានអ្នកឲ្យឆាត់ដោនទេC0 មិនមែន C0 Regular Season Day គឺ C0 Playoff បាទការលេងខុសគ្នា360 degree បាទมันមាន lead គេ 10k goal ចូលទៅដល់គេ comeback វាយមក team fight ចាញ់គេ comeback ទេតា lead គេហើយគឺដឹងថាដាច់ភឹងអើងអើយ possession save ខ្លាំងណាស់បើសិនជាអត្រាក្នុងការវាយយកចេញជំនះទៅលើ game មួយហ្នឹងត្រឹម50-50គាត់វាយតែខាតលុះត្រាតែ70-30ឬមួយក៏80-20ត្រូវគាត់វាយយកមកបាទគាត់គាត់អត់ in យកមកចេះតែឯងគឺចឹងចេះតែឯងគឺចឹងមកបាទសម្រាប់ C0ទាំងដែលយើងឃើញច្រើនដល់អីនៅពេលដែល C0 អូជាមួយនឹង lot មកហើយមាន3ផ្លូវ lot មកមួយដល់បែបហុំប៉ុន្តែក៏អត់ជាការវាយម្នាក់ម្ដាយទៅលើបែបហេក្បាយក្បាយ player ក្បាយ player ទៅទៀតហើយវាយសិនហើយបន្តមកបាន player ដាច់មួយបានគាត់ទៅវាយជាមួយនឹងបែបបាទអញ្ចឹងជាមួយនឹងការ knock up 500 ពី boxing ទៅលាក់មក lot ផងដែរក៏ដូចជា CK អាតាមែនក៏មកអត់ទាន់ប៉ុន្តែនេះស្រីក៏មានការដាច់ទៅគ្នាក៏លេងនេះរីតក៏ដាច់ទៅគ្នាហើយលោកវាយបានតែទេ Solar Spencer នេះដែលស្អាតតែមានជាមួយនឹង passive recall ជាមួយនឹង response មកវិញផងដែរបាញ់វាយបោអត់អីតែអ្វីដែលសំខាន់ចុះទៅវាយក្នុងទីអានេះធ្វើការភូជាមួយនៅនេះទី10នេះឬក៏ណាជាមួយនឹង minion មកមកផ្លូវក៏ដូចជាកន្លែងនេះជាមួយនឹងការ clear clear free video តាមតោះតោះតែ CK មួយតាមតោះហើយធ្វើការ defend បានហើយជាមួយការ flicker combo ជាមួយនឹងការប្រើ ultimate combo បានដាច់ជាមួយនឹង boxing តែមានការបដាច់ជាមួយនឹងលទ្ធផល3 3-0ទៅជាឡាតាការ grand final គឺបានទៅលើ C U Zone កាយតាការ grand final C U Zone សំកក់មកណាអាមក